ទីនេះគឺជាឋានរូបប្រចាំសតវត្សទី20ដែលជាទីកន្លែងធ្វើទរណកម្មនិងសម្លាប់មនុស្សយ៉ាងព្រៃផ្សៃបំផុតក្នុងរបបខ្មែរក្រហមហើយមានមនុស្សចំនួនប្រមាណ720,000នាក់ត្រូវបានសម្លាប់ដោយដំបងគល់ឫស្សីបំពង់ទីបនិងត្បូងចបកន្លែងនោះមានឈ្មោះថាសារមន្ទីរវាលពិឃាតជើងឯកឬមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯកដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងរៀបរាប់អំពីវាលពិឃាតមួយនេះជូនបងប្អូនទាំងអស់គ្នាបងប្អូនអរគ្នាមានដឹងទេទីពិឃាតមនុស្សនេះស្ថិតនៅជាអាថ៌កំបាំងតាំងពីឆ្នាំ1975ដល់ឆ្នាំ1979ប៉ុន្តែជាញឹកញាប់តែងតែឮបទចម្រៀងបដិវត្តន៍ចាក់តាមមីក្រូចេញពីកន្លែងពិឃាតមនុស្សនេះដើម្បីបន្លប់កុំឲ្យឮសំឡេងស្រែកធ្ងន់ធ្ងររបស់អ្នកទោសដែលគេធ្វើទរណកម្មនិងវាយសម្លាប់ក្នុងបរិវេណនោះនៅក្រោយថ្ងៃរំដោះ7មករាទើបគេដឹងថានៅក្នុងបរិវេណខាងលើនេះគឺជាកន្លែងពិឃាតមនុស្សហើយនៅពេលគេកាយសាកសពចេញពីរណ្ដៅគេឃើញមានដំបងគល់ឫស្សីបំពង់ទីបត្បូងចបស្នាមឈាមប្រឡាក់ត្បូងចបនិងដំបងហើយរណ្ដៅកប់សាកសពខ្លះស្រុតខ្លះពុលឡើងរណ្ដៅខ្លះមិនទាន់កប់សពសាកសពខ្លះត្រូវរំមុខចងស្លាបសេកស្អុយពីពេញរណ្ដៅហើយនៅក្នុងបរិវេណនេះមានគុកមួយផងដែរបងប្អូនអរគ្នាមិនដឹងទេថាជនរងគ្រោះដែលស្លាប់នៅទីនេះគឺភាគច្រើនជាអ្នកចេះដឹងហើយការធ្វើឃាតនេះភាគច្រើនគឺឆក់ខ្សែភ្លើងដាក់ថ្នាំពុលវាយនឹងត្បូងចបគល់ឫស្សីលាក់ឡើងលាក់ជនរងគ្រោះដែលត្រូវបានយកមកសម្លាប់នៅជើងឯកមានចំនួនប្រមាណ720,000នាក់ឯកសាររបស់មជ្ឈមណ្ឌលបល្ល័យពូជសាសន៍ជើងឯកបានពិពណ៌នាថាការសម្លាប់រង្គាលមនុស្សនៅក្នុងរបបខ្មែរក្រហមនេះគឺជាឋាននរកប្រចាំសតវត្សទី20បងប្អូនអរគ្នានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមតំបន់វាលពិឃាតនេះជាកន្លែងទទួលសម្លាប់មនុស្សដែលត្រូវបញ្ជូនមកពីទួលស្លែងឬមន្ទីរស21ហើយក៏ជាកន្លែងសម្រាប់ផែនការសម្លាប់មនុស្សដែលពួកខ្មែរក្រហមចោទថាខ្មាំងប្រឆាំងនឹងអង្គការបើតាមប្រភពពីប្រជាពលរដ្ឋនៅតំបន់ជើងឯកដែលមានសំណាងបានគេចផុតអំពីការស្លាប់ក្នុងរបបខ្មែរក្រហមហើយបានវិលមកស្រុកកំណើតវិញបានឲ្យដឹងថាតំបន់ដីទួលក្នុងភូមិរលួសឈ្មោះបឹងជើងឯកដែលជាអតីតកន្លែងបញ្ចុះសពជនជាតិចិននិងមួយភាគជាចំការមានរបស់អ្នកភូមិទំហំប្រមាណជាង2ហិកតានោះត្រូវពួកខ្មែរក្រហមហុំព័ទ្ធដោយរបងស័ង្កសីនិងបន្លាលួសកម្ពស់ផុតក្បាលជាកន្លែងសម្រាប់ពិឃាតមនុស្សដែលជាអ្នកទោសយកមកពីគុកទួលស្លែងដែលគ្រប់គ្រងដោយមេគុកទួលស្លែងលោកកាំងហ្គិកអ៊ីវហៅឌុចដោយមិនឲ្យនរណាម្នាក់ទៅជិតឡើយបងប្អូននេះគឺជាដើមជ្រៃដែលត្រូវបានគេប្រើប្រាស់ជាឧបករណ៍សម្រាប់ព្យួរអឃោសនៈស័ព្ទដើម្បីបំពងសំឡេងបិទបាំងសំឡេងធ្ងួចធ្ងរយ៉ាងឈឺចាប់របស់ជនរងគ្រោះនៅពេលពេជ្ជឃាតកំពុងធ្វើទរណកម្មមុននឹងសម្លាប់ 7មេសាកម្ពុជារំដោះសម្រែកជ័យគង់ការប្រាមេ បងប្អូនអ្វីដែលគួរឲ្យរន្ធត់ជាងនេះទៅទៀតនោះគឺមានរណ្ដៅសាកសពសម្រាប់ស្ត្រីនិងកុមារចំនួន100នាក់ដែលស្ថិតនៅខាងក្រោយមណ្ឌលពិឃាតមនុស្សបឹងជើងឯកដែលសាកសពក្មេងៗទាំងនោះត្រូវបានពេជ្ជឃាតសម្លាប់ដោយបោកនឹងគល់ឈើបងប្អូននេះគឺជាដើមអំពិលបារាំងឬដើមច័ន្ទគិរីដែលក្មេងៗទាំងនោះត្រូវបានពេជ្ជឃាតសម្លាប់ដោយបោកជាមួយនឹងគល់ឈើនេះឯងនេះគឺជារណ្ដៅសាកសពមួយទៀតដែលមានចំនួន166នាក់ដែលសាកសពទាំងនោះសុទ្ធតែពុំមានក្បាលដោយសារនៅចុងឆ្នាំ1977ប៉ុលពតបានធ្វើវិសុទ្ធកម្មបន្ទាប់ពីមកពីប្រទេសចិនពេលនោះទ័ពវៀតណាមបានវាយចូលភូមិភាគបូព៌ានៅពេលដកទ័ពទៅវិញបានគៀយកប្រជាជនខ្មែរស៊ីវិលមួយចំនួនទៅជាមួយផងដែលធ្វើឲ្យប៉ុលពតចាប់ផ្ដើមសង្ស័យអ្នកនៅក្នុងតំបន់នោះហើយឈានដល់ការចាប់ខ្លួននិងសម្គាល់មនុស្សកាន់តែច្រើនឡើងច្រើនឡើងដោយចោទថាក្បាលយួនខ្លួនខ្មែរចាប់តាំងពីឆ្នាំ1976ដល់ឆ្នាំ1978មានកសិករមន្ត្រីទាហានបញ្ញវន្តអង្គទូតជនបរទេសកុមារនិងស្ត្រីប្រមាណ720,000នាក់ត្រូវបានខ្មែរក្រហមសម្លាប់នៅក្នុងតំបន់ជើងឯកនេះនៅក្នុងតំបន់ជើងឯកនេះត្រូវបានរកឃើញរណ្ដៅសាកសពរួមមានប្រមាណចំនួន129រណ្ដៅដែលត្រូវជីកកាយតាមមាត់ស្រះស្ថិតនៅប្របនឹងមាត់បឹងជើងឯកនៅក្នុងឆ្នាំ1980ប៉ុន្តែកាលនោះក៏កកាយបានត្រឹមតែ86រណ្ដៅប៉ុណ្ណោះដែលមានសាកសពចំនួនប្រមាណ8985នាក់នៅក្នុងនោះផងដែរឃើញមានរណ្ដៅកប់សាកសពរួមធំមួយដែលមានចំនួន450នាក់ក្រៅពីនោះមានរណ្ដៅសាកសពសម្រាប់ស្ត្រីនិងកុមារចំនួន100នាក់ស្ថិតនៅជាប់នឹងដើមអំពិលបារាំងឬដើមច័ន្ទគិរីប៉ែកខាងក្រោយមណ្ឌលពិឃាតក្នុងឆ្នាំ1989ជើងឯកបានប្រែក្លាយជាមជ្ឈមណ្ឌលជាតិសម្រាប់ថែរក្សាភស្តុតាងនៃអំពើកាប់សម្លាប់មនុស្សយ៉ាងព្រៃផ្សៃនិងអមនុស្សធម៌របស់ខ្មែរក្រហមនិងជាសារមន្ទីរប្រវត្តិសាស្ត្រសម្រាប់មនុស្សជាតិលលាសក្បាលប្រមាណ5000ដែលត្រូវបានតម្កល់ក្នុងស្តូបកម្ពស់ប្រហែល30ម៉ែត្រទៅទទឹងប្រហែល20ម៉ែត្រត្រូវបានចាក់កំដរដោយបទភ្លេងខ្មែរយ៉ាងស្រងោះស្រងោចជាប្រចាំអ្នកទេសចរជាតិនិងអន្តរជាតិដែលបានទៅដល់ទីនោះតែងមានការនឹកសង្វេយអាណិតដល់ជនរងគ្រោះដែលត្រូវពួកខ្មែរក្រហមធ្វើទរណកម្មនិងសម្លាប់យ៉ាងឃោរឃៅ សូមជម្រាបបងប្អូនរឿងរ៉ាវតាក់ទងជាមួយនឹងប្រវត្តិវាលពិឃាតជើងឯកមួយនេះគឺមានតែប៉ុណ្្នឹងបើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សូមជួយចុច follow page ខ្ញុំនៅខាងលើហើយជួបខ្ញុំនៅវីដេអូបន្ទាប់សូមអរគុណ។